គឺមនុស្សជិត200នាក់បានរងគ្រោះដោយសារគ្រោះមហន្តរាយធម្មជាតិខ្យល់ព្យុះដ្រាមីនៅក្នុងប្រទេសចិនភ្លៀងជាច្រើនមេបានបង្អុលធ្លាក់យ៉ាងគំហុកកាលពីថ្ងៃអាទិត្យម្សិលមិញនៅតំបន់ស្វាយ៉ាត់ហ្គងស៊ីឈៀងប្រទេសចិនដែលបង្កឡើងដោយខ្យល់ព្យុះទីហ្វុងដ្រាមីនិងបណ្ដាលឲ្យមនុស្សចំនួន2នាក់បានបាត់បង់ជីវិតនិងជិត200នាក់ផ្សេងទៀតកំពុងទទួលរងផលប៉ះពាល់ជាទម្ងន់ក្រុងចំនួន9ទីក្រុងនិងសង្កាត់ចំនួន23សង្កាត់នៃតំបន់ហ្គងស៊ីកំពុងតែទទួលរងនៅការវាយប្រហារយ៉ាងចាក់ដៃពីសំណាក់ខ្យល់ព្យុះដ្រាមីនិងបណ្ដាលឲ្យមនុស្សចំនួនជាង4400នាក់ត្រូវបានបង្ខំនិងឲ្យជម្លៀសខ្លួនឆ្ពោះទៅកាន់កន្លែងដែលមានសុវត្ថិភាពគូបញ្ជាក់ផងដែរថាភ្លៀងធ្លាក់យ៉ាងគំហុកបានបង្កឲ្យខ្លាចទៅជាទឹកចំនួនយ៉ាងជន់ជោរបានបណ្ដាលឲ្យផ្ទះប្រជាពលរដ្ឋរាប់រយខ្នងទទួលរងការខូចខាតហើយអាជ្ញាធរក្នុងតំបន់រងគ្រោះនៅភាគខាងត្បូងនៃប្រទេសចិនកំពុងព្យាយាមជម្លៀសមនុស្សរាប់សែននាក់បន្ថែមទៀត